បាទលោកអ្នកជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូរទស្សន៍ Fresh News បាទសូមជូនព័ត៌មានកីឡាជាតិមួយគឺតកតងទៅនឹងព្រឹត្តិការណ៍នៃការរត់ប្រណាំងពាក់កណ្ដាលម៉ារ៉ាតុងនៅខេត្តសៀមរាបត្រូវបានបញ្ចប់នាថ្ងៃអាទិត្យម្សិលមិញនេះគណៈដែលមានអត្តពលិកគឺមកពី78ប្រទេសចូលរួមទិវារត់ប្រណាំងអន្តរជាតិពាក់កណ្ដាលម៉ារ៉ាតុងលើកទី23នៅតំបន់អង្គរខេត្តសៀមរាបបានបញ្ចប់ដោយទទួលបានលទ្ធផលគួរជាទីមោទនៈបន្ទាប់ពីមានកំណើនអ្នកចូលរួមច្រើនជាងឆ្នាំមុនទន្ទឹមជាមួយគ្នានេះដែរលោកបណ្ឌិតថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានវាតម្លៃខ្ពស់ចំពោះជោគជ័យថ្មីនេះនិងបានសង្កត់ធ្ងន់ថាដោយសារកម្ពុជាមានសន្តិភាពពេញលេញទើបមានកំណើនភ្ញៀវបរទេសច្រើនរហូតមានអ្នកនាំគ្រួសារមកចូលរួមរត់នៅក្នុងព្រឹត្តិការណ៍នេះលោករដ្ឋមន្ត្រីបានបន្តថាទិវារត់ប្រណាំងអន្តរជាតិឆ្នាំនេះបានបង្កើតនូវកំណត់ត្រាថ្មីដែលជាមោទនភាពនិងលើកកិត្តិយសជាតិទាំងមូលដោយមានភ្ញៀវបរទេសចូលរួមច្រើនពិសេសភ្ញៀវបរទេសដែលកើនជាង 20% បើធៀបនឹងឆ្នាំមុនលោកសង្កត់ធ្ងន់ថាស្រុកតែមួយកាលណាគេនាំកូនចៅគេមកលេងគឺមានន័យថាគេជឿជាក់បំផុតហើយចំពោះភាពកក់ក្ដៅក្នុងដំណើរកំសាន្តរបស់គេតែបើស្រុកទេសយើងគ្មានសន្តិភាពគ្មានស្ថិរភាពនយោបាយនិងការអភិវឌ្ឍនោះគេមិនមែននាំគ្រួសាររបស់ពួកគេមកចូលរួមទេចឹងនេះគឺជាមោទនភាពមែនទែនសម្រាប់ប្រទេសជាតិនិងប្រជាជនយើងគួរបញ្ជាក់ថាទិវារត់ប្រណាំងអន្តរជាតិពាក់កណ្ដាលម៉ារ៉ាតុងនៅតំបន់អង្គរឆ្នាំនេះគឺមានជនជាតិខ្មែរនិងបរទេសសរុបចំនួនចូលរួមគឺ1500នាក់មកពី78ប្រទេសចូលរួមគឺមានការកើនឡើងចំនួន 15% បើធៀបនឹងឆ្នាំ2017កន្លងទៅខណៈមានបរទេសគឺចំនួន 5,200 នាក់កើនឡើង 20% ដោយជនជាតិអង់គ្លេសឈរនៅលេខ1អាមេរិកឈរនៅលេខ2និងបារាំងឈរនៅលេខ3រីឯលទ្ធផលវិញ្ញាសារត់ចម្ងាយ21គីឡូម៉ែត្របរោះលេខ1បានទៅកីឡាករបារាំងគឺខូសូលីវ៉ាលិនទីនគឺលេខ2គឺបានទៅកីឡាករជប៉ុនដែលមានឈ្មោះថាដៃស៊ូគេយ៉ាម៉ាជូស៊ីនិងលេខ3គឺបានទៅកីឡាករចិនគឺចាប់ម៉ានីយ៉ាគីចំណែកឯរត់ចម្ងាយ20គីឡូម៉ែត្រផ្នែករីលេខ1គឺកីឡាករអូស្ត្រាលីរូសេលបាក់លេខ2គឺកីឡាករជនជាតិអ៊ីឡង់គឺម៉ៃនិកអាម៉ាហិកនិងលេខ3គឺកីឡាករអាហ្វ្រិកខាងត្បូងគឺស្មលប្រូនីនរីឯលទ្ធផលផ្នែក10គីឡូម៉ែត្រគឺលេខ1ផ្នែកបរោះគឺបានទៅកីឡាករកម្ពុជាវ៉ាន់ភេរ៉ាលេខ2កីឡាករកម្ពុជាជាសម្ភោះនិងលេខ3កីឡាករអូស្ត្រាលីហបផែលជេមស្របពេលផ្នែកនារីគឺលេខ1បានទៅលើកីឡាករនីអង់គ្លេសខ្លឹកលីនសេរីសម្រាប់ឯលេខ2គឺកីឡាករនីជប៉ុនវ៉ាន់ថានេបេស៊ីនជូរេនិងលេខ3កីឡាករនីបារាំងគឺហ្គេយើខាលេសម៉ាឌីវ៉ានិងលើពីនេះទៀតក៏មានរត់ចម្ងាយ21គីឡូម៉ែត្រនិង10គីឡូម៉ែត្រជនពិការរួមទាំងប្រណាំងរទេះជនពិការអបអរព្រឹត្តិការណ៍អន្តរជាតិនេះផងដែរបកសុំបញ្ជាក់ជូនផងដែរថាក្នុងចំណោមអត្តពលិកមកពី78ប្រទេសដោយក្នុងនោះគឺមានជនបរទេសចំនួន15,000នាក់បានចូលរួមនោះគឺក្នុងនោះដែរគឺក៏មានទាំងអត្តពលិកអាជីពក៏ដូចជាមិនអាជីពនិងការរត់ជាលក្ខណៈកំសាន្តក៏ដូចជានាំក្រុមគ្រួសាររបស់ពួកគេមកចូលរួមរត់ប្រណាំងផងដែរនេះជាការលើកឡើងរបស់រដ្ឋមន្ត្រីថោងខុនដែលជាប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាថ្លែងក្រោយបញ្ចប់ក៏ដូចជាក្នុងពិធីបំពាក់មេដាយក៏ដូចជាចែករង្វាន់ជូនអត្តពលិកទាំងនោះតាមកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយភេសជ្ជៈពោកម្លាំងការបាល់